ផ្លូវដើរលេងលេងព្រោះមេឃវាអែអែដែរនេះខ្មៅជុំវិញអូពកខ្មៅវែកមេឃតំភ្លៀងហើយមើលលើខ្នល់សើមយ៉ាល្អិលតែធ្វើម៉េចបើកុំឲ្យអស់ថ្លៃតាក់ស៊ីច្រើនមានតែរត់ឆ្លងផ្លូវលឿនកុំឲ្យអស់ថ្លៃតាក់ស៊ីច្រើនមានតែដើរមិនទៅអូជីគុកអញ្ចឹងយើងដប់អវ៉ាន់ទៅវាធ្ងន់អញ្ចឹងយើងជិះតាក់ស៊ីតាក់ស៊ីនោះកោទៀតជិះទៅជិះមកកង់ឡើងមកភ្នំនេះភ្នំក្រោយខ្ញុំហ៎កង់មកភ្នំហ្នឹងហើយទៅចេះចេះចេះមកកង់ភ្នំអស់ឡើង8000ជាងហើយធ្លាប់ទៅរកដងជិះអស់ថា6000វាវាយតាម map ព្រោះអា map ហ្នឹងវាមានដាក់ផ្លូវចិត្តឲ្យណាផ្លូវឆ្ងាយចឹងតវ៉ាមួយគាត់កើតដែរហើយទិញបានប៉ុណ្ណះប៉ះកង់នេះមួយមានដែកអឺប៉ុណ្ណះ4សោមួយប៉ុណ្ណះប៉ុណ្ណះអស់3000 3000វា វា3មើលវាចូលប្រហែលរៀលដែរ1500វា1រៀលអញ្ចឹង3000វា2រៀលហ្នឹង3000វិញកម្លាំងទេសភាពស្រស់ស្អាតដល់ពេលភ្លៀងធ្លាក់ហើយអញ្ចឹងស្អីវាឡើងខៀវខ្ចីហ្នឹងហើយខាងខាងនេះចការខ្ទឹមដើរដើរលេងលេងប្រាច់ប្រាច់ថតតាមដងផ្លូវតិចទៀតទៅតាមតិចទៀតដើរដើរដល់ផ្ទះឯងអត់មានឡានហ៎ដើរយើងចូលមាត់ផ្លូវតិចទេសភាពនេះអែភ្លៀងទៀតស្អុះទៀតមេឃអញ្ចឹងខ្ទឹមអីបងប្អូនអើយឡើងប៉ុនប៉ុណ្ណានៃគេអ្នកដាំដែរខ្ញុំអត់ដឹងដែរតោះដាក់យើងឆ្ងាយចេះបានមើលទេសភាពដើរដើរកំសាន្តជិះដើរទៅយកកង់កង់អ្នកខេតជាមួយគ្នាគាត់ឲ្យមួយហើយហើយទិញកស៊ូតាមខូប៉ាងបានហើយហើយជាថ្ងៃ12ថ្ងៃអាទិត្យអីថ្ងៃអាទិត្យថ្ងៃច័ន្ទអីហ្នឹងមកដល់ហើយសៅរ៍អាទិត្យភាគច្រើនអឺ Take Pay ហ្នឹងខាងខាងបើខ្មែរយើងគេហៅ delivery ឯងអ្នកដឹកជញ្ជូនហើយនៅនេះគេហៅ Take Pay អញ្ចឹង Take Pay បែងបញ្ញាគេដាក់ប្រេសនីអញ្ចឹងទៅមិញមកកន្លែងប្រេសនីដែរព្រោះគេថាសែតទៅអត់ធ្វើការដល់ថ្ងៃច័ន្ទអញ្ចឹងប្រហែលជាអវ៉ាន់ខ្ញុំកំងហ្នឹងប្រហែលជាថ្ងៃថ្ងៃច័ន្ទมันគេដឹកมันគេធ្វើការអញ្ចឹងព្រោះថ្ងៃនេះតាថ្ងៃសៅរ៍អាទិត្យហ្នឹងស្អែកសៅរ៍អាទិត្យហ្នឹងអត់បានដឹកឲ្យទេគេឈប់សម្រាប់អញ្ចឹងយើងទៅយកកង់ហើយទៅអបានមកដល់យើងដោះដាក់ពុបពុបហើយទេសភាពស្រស់ស្អាតណាស់ជួរភ្នំហ្នឹងមិនតិចណាតាតាក់ស៊ីហ្នឹងហ៎ផ្លូវគេទៅត្រូវទៅត្រង់យេគាត់មានទៅត្រង់ណាគាត់ជិះមកកង់ភ្នំចេះកង់ភ្នំចេះហើយបានកង់ភ្នំមកចេះទៀតគាត់បានទៅត្រង់ចេះស៊ីលុយគាត់វាយ map មិនគាត់ទេអស់3000ដែរខាតខាត4000ដែរហ្នឹងអូស្អុះភ្លៀងហើយមេឃចឹងអត់ខ្យល់ចូលទៅក្តៅក្តៅពីភ្លៀងជាលើដើរទៅយកកង់ចាស់គេនៅហើយពេលទៅម្ចាស់គេដែរមិញតែគេអត់លើកកន្លែងធ្វើការ ចូលទៅយកទៅយើង chat ប្រាប់គេហើយនេះប្រព័ន្ធទឹកនេះគាត់ទៅភ្លៀងមកហូររូដូចជាការយិនសិនយិនសិនគេដាំអញ្ចឹងបងប្អូននៅកូរ៉េប៉ុន្តែនេះគេដាំជាតែពីច្រើនគេដាំនៅតំបន់ភ្នំល្អជាងយិនសិនធំធំខាងនេះគេដាំបន្លែដាំផ្ទះដាំទ្របអញ្ចឹងទៅគៀនគៀនដល់ខាងផ្នែកខាងវាស្រែគេដាំអឺគេដាំត្រសក់ដាំដាំត្រសក់នឹងដើរទៅទៀតហើយអើកាត់ថ្ងៃមកម៉ោង2ដើមតកួនរះអើតបតែអូឡើយខ្ញុំចូលយកកង់សិនហើយចាំតឲ្យកង់ជាអត់កើតទេទុះ3ពវៀនហើយវាស្ដើងសឹកចឹងប៉ុណ្ណឹងសិនហើយ។